ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំង៉ែតសុភត្រាក៏បានមកដល់ទីតាំងហាងមកកន្លែងទៀតហើយបងប្អូនបងប្អូនប្រកាសជាស្គាល់សម្រាប់ម៉ួយដែលនៅម្ដុំខាងឈូកវ៉ា2បងប្អូនប្រកាសជាស្គាល់ហាងគាត់ហើយឈ្មោះគាត់ក៏ព្រោះដែរបងប្អូនណាឈ្មោះគាត់មិនក៏ខ្ញុំគាត់ខ្ញុំសួរបងប្អូនបុគ្គលិកនៅក្នុងហាងហ្នឹងណាឈ្មោះគាត់ដូចកូរ៉េអញ្ចឹងដូចកូរ៉េដូចជប៉ុនអញ្ចឹងបងប្អូនឈ្មោះឡើងឡើងខ្ជូតឈ្មោះថា តែគូយ៉ងមិនដែរបងប្អូនព្រោះអត់តែគូយ៉ងបងប្អូននេះចូលមកដល់ភ្លាមគឺបងប្អូនបុគ្គលិកនៅក្នុងហាងនេះគឺរូរាយរាក់ទាក់មែនតើណាបងប្អូនមកដល់ភ្លាមដាក់សណ្ដែកដីឲ្យញ៉ាំភ្លាមហើយសណ្ដែកដីឡើងឈ្ងុយថ្មីឆ្ងាញ់ណូកុំតន់អាយកអស់ចោលមកហើយម្ហូបដែលខ្ញុំកំងបងប្អូនគឺខ្ញុំកំង3មុខបងប្អូនណានៅក្នុងហាងរបស់គាត់គឺមានច្រើនមុខមែនតើជាប្រភេទ seafood បងប្អូនណាមានទាំងត្រីឆៅមានទាំងយមទៅច្រើនមែនតើជាមួយខ្ញុំលើកមនុយបងមើលយកមនុយឲ្យខ្ញុំទីមើលបងខ្ញុំមនុយហ្នឹងបងប្អូនឃើញនៅមុខខ្ញុំហ៎ណាបងប្អូនឃើញហ៎បងប្អូនទស្សនាឃើញច្បាស់ហ៎នេះគឺជាមីនុយរបស់គាត់បងប្អូនណាប្រចាំហាងគាត់នេះបងប្អូនឃើញច្បាស់អត់ទេប្រហែលខ្ញុំដាក់ទៅបច្រាស់ហើយណាដាក់ចេះណាឃើញច្បាស់អត់អត់ទេបច្រាស់ហើយចានេះប្រភេទមីនុយរបស់គាត់ណាឲ្យតម្លៃនៅលើនឹងស្រាប់ហ្មងបងប្អូនចូលហាងមិនបាច់បារម្ភទេខ្លាចថ្លៃខ្លាចអីបងប្អូនអត់បារម្ភទេណាមកដល់ហាងតែក៏យងហ្នឹងបងប្អូនឃើញហើយមីនុយគឺមានតម្លៃនៅលើនឹងស្រាប់ស្រាប់ហ្មងម្ហូបក៏មានច្រើនមុខដែរបងប្អូនណាតែរសជាតិយ៉ាងណានឹងដឹងនៅពេលដែលខ្ញុំភ្លក់ខ្ញុំមកនេះមិនមែនគាត់ជួខ្ញុំមក promote ទេបងប្អូនគឺខ្ញុំមកហូបឲ្យលុយបងប្អូនណាអញ្ចឹងអត់មានខ្សែខាងម្ចាស់ហាងឬក៏ខ្សែខាងណាទេបងប្អូនអើយប៉ុន្តែមកដល់ឃើញស្អាតឃើញហាងគាត់រៀបចំបែបតុកកៅអីបងប្អូនឃើញស្រាប់ហើយឃើញតុកអីរបៀបឈើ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 ហើយនោះផ្លាកឈ្មោះគាត់តែក៏យងសំដៅទៅលើអាហារ seafood ត្រីឆៅហើយខាងនោះគឺចុងភៅបងប្អូនចុងភៅហើយខ្ញុំស្រឡឹងតែពីនេះទៅគឺឃើញថាបុគ្គលិកគាត់ច្រើនហើយអនាម័យទៀតបងប្អូនជាពិសេសគឺគាត់ផ្ដោតទៅលើត្រីសាម៉ុនណាត្រីឆៅបងប្អូនអូយឡើងឆ្ងាញ់ជាមួយខ្ញុំនឹងសាកត្រីឆៅទៀតតែឥឡូវខ្ញុំកំង3មុខសិនបងប្អូនណាទី1គឺ oyster របស់យើងបងប្អូនដែលគេកំពុងតែល្បីថាអូ oyster ហ្នឹងញ៉ាំឆៅទៅអញ្ចេះមួយអញ្ចេះពីរអញ្ចឹងណាបងប្អូនឥឡូវខ្ញុំសាកហូបសិនបងប្អូនណាសាកហើយជាឈុតរបស់គាត់គឺនេះបងប្អូនតម្លៃគឺសមរម្យទៅតាមហ្នឹងបងប្អូនចង់ដឹងគឺចង់ដឹងតាំងពីរសជាតិមកញ៉ាំមកនឹងដឹងអីដឹងតាំងពីតម្លៃដឹងតាំងពីរសជាតិឥឡូវខ្ញុំចាប់ផ្ដើមភ្លក់សិន OK អាយដល់យើងចាប់ការទៅព្រោះខ្ញុំមកគ្នា3នាក់បងប្អូនអត់អាចបំបិតបានទេគ្នា3នាក់បងប្អូនអើយតំណងខ្លាំងណាស់យើងដាក់ទឹកត្រីទឹកជ្រលក់គាត់មានពីរប្រភេទបងប្អូនណាសម្រាប់ជាមួយនឹង oyster មានអាហិលមានអាហិលហោះអីចឹងទៅម្ទេសខៀវម្ទេសក្រហមចឹងណាបងប្អូនតែក្លុកសិនបងប្អូនទីតាំងរបស់គាត់គឺនៅឈូកវ៉ា2បងប្អូនផ្លូវផ្ទះលេខ20ហ៎ដូចជាផ្ទះលេខ20ចឹងហ៎កូនផ្ទះលេខ20ផ្លូវផ្ទះលេខ22ផ្លូវលេខ5 15អូយបងប្អូនអើយផ្ទះ115ផ្លូវ22បងប្អូនគ្នាប្រាប់តាំងពីមុនខ្ញុំថតតែខ្ញុំភ្លេចរហូត10បើភ្លេចបងប្អូនអើយបងប្អូនបងប្អូនសាកមើលរសជាតិយ៉ាងណាហើយ oyster គេមិនមែនតូចទេបងប្អូនស្រស់ញឹមអូមកទៀតហ่ะស្រស់ញឹមបងប្អូនណាមើលប៉ិនបាតដៃខ្ញុំមានអីទៀតអូយមឹកមឹកបំពង់ឆាជាមួយនឹងឆាជាមួយនឹងបងប្អូនបងប្អូននេះគឺជាម្ហូបមួយមុខទៀតបងប្អូនណាគឺមឹកបំពង់ឆាជាមួយនឹងពងទាប្រៃបងប្អូនមកដល់ហើយណាបងប្អូនយំទៅសេវាកម្មគាត់រហ័សតាន់ចិត្តហ្មងហើយម៉ោងដែលខ្ញុំមកនេះគឺខ្ញុំប្រហែលជាជាភ្ញៀវទី1ក៏មិនដឹងបងប្អូនគ្នាយំទៅគ្នាច្រើនបុគ្គលិកគាត់ច្រើនបងប្អូនណាអញ្ចឹងសេវាកម្មគឺល្អបងប្អូនល្អ OK ឥឡូវយើងបានមឹកអឺមួយពងទាហើយមឹកឆាពងទាបងប្អូនតែខ្ញុំមកសាក oyster ឲ្យជូនពុកម៉ែបងប្អូនបានទស្សនាសិនឲ្យដឹងរសជាតិសិនថារសជាតិយ៉ាងណា តែគូយ៉ុងហ្នឹងគឺគេក្នុងហាងគេហ្នឹងគឺថាសុទ្ធតែអាហារ ស៊ីហ្វូត ហ្មងបងប្អូនអើយគ្រឿងសមុទ្រអាណិតសាច់គុជដែរសាច់គុជអើយសាច់គុជចាមួយឈុតគេគឺមានធំមានទូចបងប្អូននេះជាឈុតទូចបងប្អូនគឺ5គ្រាប់បងប្អូនណាបងប្អូនចង់ហូបប្រមាណក៏ហូបទៅក្នុងហាងមានទាំងអស់អានេះខ្ញុំសុំហូបបែបខ្ញុំណាបងប្អូនខ្ញុំសុំហូបបែបជាខ្ញុំបងប្អូនណានេះគេខ្ទឹមបំពងឲ្យសុំជាដៃបងប្អូនកុំថាអីថាវ៉ាន់កុំថាផលិតវីដេអូមិនអត់អនាម័យបងប្អូនខ្ញុំផលិតវីដេអូប៉ុន្តែអាហារដែលខ្ញុំញ៉ាំគឺជារបស់ខ្ញុំតែម្ដងផ្ទាល់ខ្លួនអញ្ចឹងអត់អត់អីទេបងប្អូនណាញ៉ាំនឹងដៃអីដូចជាខ្លួនឯងមិនប្រកាន់នឹងខ្លួនឯងទេបងប្អូនណាអីជីសគុជឆ្លើយថាចាសគុជញ៉ាំហ៎សាហ៎លើបានអីបានមឹកហ៎ញ៉ាំមឹកហ៎កូនអឺអូយបងប្អូនទាំងអស់គ្នាឆ្ងាញ់មែនតើណា oyster គាត់គឺផ្អែមហ្មងហើយអត់មានឆ្អាបអីបន្តិចខ្ញុំឯងអ្នកអត់សូវចេះហូប oyster ឆៅទេខ្ញុំចង់អាំងប៉ុន្តែ idol គាត់ថាគាត់ចង់ហូបឆៅអញ្ចឹងខ្ញុំហូបមួយគាត់មិញខ្ញុំជ្រលក់តាបន្តិចទៀតណាអូឆ្ងាញ់ផ្អែមហ្មងនិយាយមែនណាចូលចៃដន្យណាបងប្អូនជិះមកឃើញចៃដន្យទៀតទេខ្ញុំវីដេអូខ្ញុំភាគច្រើនគឺចៃដន្យទាំងអស់ខ្ញុំអត់មានកម្រងក្នុងការថតទេតែបើឆ្ងាញ់ហើយស្អាតអនាម័យគឺថតចែកជូនពុកម៉ែបងប្អូនបានទស្សនាចឹងហ្មងបានដឹងអញ្ចឹងណាអឺអឺខ្ញុំគិតថាបងប្អូននៅម្ដុំឈូកវ៉ាពីរសំណាងព្រោះនៅម្ដុំឈូកវ៉ាពីរនេះគឺមានហាងឆ្ងាញ់ឆ្ងាញ់មែនតើណាបងប្អូនហាងញ៉ាំច្រើនមែនតើគ្រប់មុខហើយសុទ្ធតែឆ្ងាញ់ឆ្ងាញ់អឺឆ្ងាញ់បងអូនសម្រាប់ oyster ស្រស់ថ្មីរសជាតិផ្អែម oyster ទឹកត្រីក៏ឆ្ងាញ់បងប្អូនអើយឆ្ងាញ់ខ្ទឹមស្រួយល្អទៀតខ្ទឹមឲ្យខ្ញុំទេឥឡូវខ្ញុំសាកអនេះវិញខ្ញុំសាកមឹក អូយមកអត់ខានហ៎ ខ្ញុំសាកមឹកបងប្អូនខ្ញុំសាកមឹកឆាជាមួយនឹងពងទាអឺបងប្អូនមឹកឆាពងទាមិញខ្ញុំឲ្យ rate លើ oyster ខ្ញុំឲ្យបន្ទុក oyster នៅនៅឯមុនហ្នឹងទាំងស្រស់ទាំងទឹកត្រីទាំងខ្ទឹមទាំងអគេហៅថាអីបងខ្ញុំភ្លេចហើយនេះបងអីគេទុំថេតអានឹងទុំថេតខ្ញុំឲ្យ10លើ10បងប្អូនណាហើយចំពោះមឹកហូបបានមួយម៉ាត់ហើយលើម៉ាត់ទៀត9លើ10ឆ្ងាញ់បងប្អូនឆ្ងាញ់តែខ្ញុំឲ្យថាចាញ់ឲ្យចំបន្តិចដូចថាអីមួយស្រស់បងប្អូនណាតែឆ្ងាញ់ដូចគ្នាបន្ទុក9លើ10សម្រាប់អឺមឹកកំពង់ចាហាជាមួយនឹងពងទាប្រៃគឺខ្ពស់បានន័យថាឆ្ងាញ់ដូចគ្នាបងប្អូនណាឆ្ងាញ់វាឆ្ងាញ់ខ្ញុំអត់បញ្ចូលទេបងប្អូនចង់ដឹងមកមកនៅជុកមកពីរហ្នឹងតែគូយ៉ងតែគូយ៉ងបងប្អូនចាមិនប្រម៉ូទទេវាឆ្ងាញ់ខ្ញុំជិះម៉ូតូ3 4បកឃើញកន្លែងគាត់តំណងរៀបចំស្អាតខ្ញុំចូលមកចាបងប្អូនទាំងអស់គ្នាឥឡូវយើងបន្តទៀតហើយមុនហ្នឹងមុនហ្នឹងមុនហ្នឹងគឺ oyster ហើយក៏ខ្ញុំបាន review ហើយឥឡូវខ្ញុំថែមទៀតថែម oyster ទៀតបងប្អូនណាយើងបន្តទៀតមិនហៅថែមទេញ៉ាំឲ្យអស់សិនចង់ហៅថែមដែរហ្នឹងណាប៉ុន្តែថាវិការវាមានដែនកំណត់បងប្អូនអើយមិនមិនក្រទេបងប្អូនគ្រាន់តែមិនសូវមានតើបងប្អូនអើយហូបឲ្យហើយទៅតាន់យើងអត់ទាន់មានលុយចឹងយើងប្រឹងហូបទៅតែមានលុយលែងឃ្លានឯងឆ្អែតទាំងអស់ឥឡូវអូយសេវាកម្មគេល្អលោកអើយពីមុខមិនតាន់អស់ហ្នឹងថែមឥឡូវខ្ញុំ បានមកឆ្នាំងមួយទៀតបងប្អូនគេហៅថាក្តាមអប់មីសួរក្តាមសេះហ៎បងប្អូនអូយស្អាតណាស់ខ្ញុំភ្លេចឲ្យបន្ទុអឺហាងគាត់នៅការរៀបចំម្ហូបដែលគាត់លើកមកមួយចានទៅមួយចានគឺការរៀបចំរបស់គាត់ស្អាតហើយយកចិត្តទុកដាក់បងប្អូនណាហើយអនាម័យ clean ល្អ OK ហើយនេះគឺជាក្តាមអប់មីសួរបងប្អូនក្តាមសេះបងប្អូនអើយហឹម មកពេលនេះខ្ញុំមានអារម្មណ៍ថាខ្ញុំប្រកាសជាសៀងលេខ8នៅមួយអាទិត្យក្រោយបងប្អូនណាស្អែកទៅគឺសៀងរហូតដល់មួយអាទិត្យបងប្អូនឆ្ងាញ់ណាស់បងប្អូនចាំមើលខ្ញុំភ្លក់តែមិញខ្ញុំដាក់ oyster នេះដាក់ oyster នៅក្នុងចានហើយខ្ញុំទុក oyster សិនណាណានេះទុក oyster សិនខ្ញុំភ្លក់ក្តាមមីសួរសិនមើល OK ចឹងខ្ញុំចូលដល់ក្តាមមីសួរព្រោះយើងកំង3មុខយើងដាក់ឲ្យដឹងឲ្យ3មុខបងប្អូនណោះហាងគាត់មិនមែនមាន3មុខហ្នឹងឯងបងប្អូនមានច្រើនមុខណាយើងចង់ដាក់ប្រមាណមុខក៏ដាក់ទៅយើងកំងទៅតែថវិកាខ្ញុំវាបានតែ3មុខហ្នឹងខ្ញុំដាក់3មុខហ្នឹងឯងបងប្អូននៅបរិយឈុកវ៉ា2ហ្នឹងគឺសំណាងមែនតាឆ្ងាញ់ណាស់មើលណាមើលមីសួរក៏ឃើញពោះមីសួរហ្នឹងក៏ចង់ហូបហ្នឹងណាមីសួរបងប្អូនណាឲ្យក្តាមអូយក្តាមគាត់មានពងទៀតណាបងប្អូនក្តាមគាត់ស្រស់នេះមើលអូចាមកឆ្នាំងនេះក្តាក្តាមអប់មីសួរនេះគឺមានពីរក្តាមបងប្អូនគឺចំណុះច្រើនណាបរិមាណណាច្រើនណាបងប្អូនណាហើយក្តៅអូគឺបងប្អូនមួយម៉ាត់ក្តៅអឺហើយអឺហើយដល់ខំហ៊ុនដើម្បីឲ្យឃើញឲ្យបានឃើញស្អាតណាអឺអឺអូបងប្អូនឆ្ងាញ់ណាក្តាមអត់មីសួរគាត់ល្មមហ្មងឆ្ងាញ់បងប្អូនរសជាតិល្មមហ្មងសម្រាប់ខ្ញុំណា តាមណាមកអូន បាទ បងប្អូនល្មមអូឆ្ងាញ់ឆ្ងាញ់បងហ៎ដាក់ឲ្យសគុជហ៎ ញ៉ាំមីសួរ ណាឆ្ងាញ់បងប្អូនឆ្ងាញ់មែនតើវាចូលជាតិគ្នាល្មមមិនប្រែមិនសាប់មិនផ្អែមល្មមហូបមកនិយាយមែនតើឆ្ងាញ់មែនអត់បញ្ចូលទេបងប្អូនណាមិនអាងថតវីដេអូឆ្ងាញ់តាមតម្រត់ខ្ញុំថាអត់ទេមិនជឿមកសាកមកបងប្អូននៅឈុកវ៉ាពីរប្រកាសជាស្គាល់ហាងគាត់ទេហើយប្រកាសជាដឹងថារសជាតិហាងតែគូយ៉ុងហ្នឹងមានរសជាតិយ៉ាងណាតើបងប្អូនបើដឹងនៅក្នុងវីដេអូខ្ញុំជួយ comment ម្នាក់មួយផងកុំឲ្យថាចាក់ខ្សែម្ចាស់ហាងអីមិនមែនទេណាហ្នឹងស្រាប់ទៅឲ្យស្ទើ10លើ10មឹកកំពង់ឆាជាមួយនឹងក្តាមប្រៃ9លើ10នេះ10លើ10បងប្អូនណាការតុបតែង10លើ10សូមពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំហូបឲ្យហើយសិនសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនត្រូវការមកសាករសជាតិនៅហាងតែគូយ៉ុងនៅឈុកវ៉ាពីរបងប្អូនអាចមកបានណាទីតាំងក៏ខ្ញុំបានប្រាប់ហើយហើយអឺទីតាំងបានប្រាប់ហើយលេខផ្លូវក៏បានប្រាប់ដែរបងប្អូនណាហើយបើសិនជាមានចម្ងល់អីទៀតអាចវាយចូលក្នុងឈ្មោះហាងគាត់ហ្នឹងអាចគាត់មាន page នឹងដែរបងប្អូនណាហើយកុំភ្លេចបើសិនជាបានទស្សនាវីដេអូនេះហើយជួយ Subscribe Channel YouTube របស់នាងខ្ញុំម្នាក់មួយផងឈ្មោះថាង៉ែតសុភត្រាសូបងប្អូនដើម្បីបានទទួលនៅវីដេអូថ្មីថ្មីអញ្ចឹងណាបងប្អូនហើយក៏អរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលជួយ Subscribe ក៏ដូចជាអឺជួយតាមដានទស្សនារាល់វីដេអូរបស់នាងខ្ញុំអរគុណហើយបើសិនជានាងខ្ញុំនិយាយទៅពាក្យពេចន៍មានត្រង់ណាដែលមិនសមរម្យមិនគប្បីអីក៏សូមខន្តីអភ័យទោសទុកជាមុនណោះ OK អរគុណនាងខ្ញុំទៅបន្តការញ៉ាំទៀតហើយ OK bye bye.